ខ្ញុំបាទក៏សូមជូននៅសមាជិករបស់កីឡាករទាំងពីរបង្គោលក្រហមស្លៀកខោពណ៌ក្រហមកម្ពស់ 1.65 ទម្ងន់ 60 គីឡូក្រាមធ្លាប់ប្រកួតចំនួន 90 ដងឈ្នះ 73 ដងចាញ់ 15 ដងនិងស្មើ 2 ដងធ្លាប់ប្រដូរដៃគូឲ្យសន្លប់ចំនួន 20 ដងគឺជាកីឡាករមកពីក្លឹបបញ្ជាការដ្ឋានតបពិសេសនៃសមាគមកីឡាកងយុទ្ធពលខេមរៈភូមិន្ទមានគ្រូបង្ហាត់គឺលោកហងសឿនលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍បង្គោលក្រហមគុណខ្មែរផានផាណាជាបន្តក៏សូមណែនាំនៅសមាជិកបង្គោលខៀវស្លៀកខោពណ៌ខៀវទម្ងន់60គីឡូក្រាមអាយុ31ឆ្នាំកម្ពស់1.64ធ្លាប់ប្រកួតចំនួន71ដងឈ្នះ52ដងចាញ់17ដងនិងស្មើ2ដងបដូរដៃគូឲ្យសន្លប់ចំនួន14ដងគឺជាកីឡាករមកពីប្រទេសថៃលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍បង្គោលខៀវហ្វូនហ្វាសតំរីបាទសូមបញ្ជាក់ផងដែរសម្រាប់ការប្រកួតគូមិត្តភាពអន្តរជាតិគុណខ្មែរប៉ះកីឡាករថៃបាទគឺប្រកួត5ទឹកពេញតែម្ដងThank you.
ាទទស្សនិកជនជាទីគោរពនិងជាទីមេត្រីការប្រកួតបាទគូមិត្តភាពអន្តរជាតិគុនខ្មែរប៉ះកីឡាករថៃបាទដែលជាគូពិសេសទី4នៅលើសង្វៀនឆាំពៀនធម្មពលអ្នកប្រយុទ្ធគុនខ្មែរបាទគឺនឹងចាប់ផ្ដើមនៅក្នុងពេលបន្តិចទីនេះក៏សូមអរគុណដល់ម្ចាស់បឋមកម្មវិធីផ្ដាច់មុខសាជាថ្មីបាទគឺអរគុណដល់ភេទជ្ជៈបើកម្លាំងឆាំពៀនត្រជាក់ប្រហើរជាមួយនឹងរសជាតិម៉ង់តុលបាទសហការឧបត្ថម្ភដោយស្រាបៀម៉ាឌ្រីតស្តោតគុណភាពល្អដូចមាសស្រាបៀម៉ាឌ្រីតរីករាយគ្រប់ពេលគ្រប់ទីកន្លែងភេទជ្ជៈបើកម្លាំងរ៉េតអានកំពុងស៊ីមថ្មីខ្លាំងមិនធ្លាប់មានត្រៀមគុតិ4គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាថៃទឹកទី1 Round 1បាទអរគុណជាបន្តដល់ភេទជ្ជៈបើកម្លាំងបាទមីស៊ីលថាមពលឈ្មោះទៅមុខជានិច្ចភេទជ្ជៈជំនួយកម្លាំង Top Up ញ៉ាំ Top Up កាលីបជាងបាទដូច្នេះទស្សនាការប្រកួតបាទគូមិត្តភាពអន្តរជាតិគុនខ្មែរបាទប៉ះជាមួយនឹងកីឡាករថៃបាទគឺទឹកទី1គូទី4បាទថ្ងៃនេះបាទនៅសង្វៀនបាទឆេមពៀនរបស់យើងគឺ3គូបាទ5ទឹកពេញបាទអត់មានគូណាគេថាបាទសល់មួយទឹកអីទេបាទចាំមើលគូនេះមើលបាទថាពេញ5ទឹកឬក៏យ៉ាងណាបាទតွက်ស្ដាំមួយបាទរបស់បាទផាន់ប៉ាណាតបាទផាណាតបង្គុលក្រហមបាទគណៈដែរបាទហ្វឺនហ្វាបង្គុលខៀវមកពីប្រទេសថៃបាទកំពស់កំពោបហៈបហែលគ្នាបាទកែរ៉ាមៀតក៏បាទបាក់កែរ៉ាបាទមិនក្រាស់មិនស្ដើងមកគាត់តែខាងមង្គលខៀវនេះរៀងក្រាស់ជាងបន្តិចបាទសាច់ធំធំជាងបន្តិចបាទតែមើលទៅប្រដំសងគ្នាបាទមិនអីបាទទឹកទី1បាទតេះទៅតេះមកបាទតេះក្រោមបាទតេះលើតេះពោះទឹកបាទអ្នកណាខ្សោយកន្លែងណាអ្នកណារៀងទុនកន្លែងណាបាទគេតេះគ្នាស្វាគមន៍គ្នាសិនបាទបើថាបើកឆាកមកគឺបាទគេថាប្រយុទ្ធយកតែម្ដងតតែ3ទឹកបាទបើថា5ទឹកគឺទឹក1ស្ទាបស្ទងបាទពេញសាច់ទឹក2ទឹក3ទឹក4ពេញសាច់ហ៎បាទទាត់ស្ដាំមួយបាទរបស់បាទផ្នែកធាក់មួយទៀតបាទទាត់ក្រោមអូយយបាទម៉ាត់ស្ដាំមួយកិច្ចបាទបានល្អមែនតើបាទពីផាណាតទាត់ក្រោមរបស់បាទផាណាតបាទម៉ាត់ឆ្វេងស្ដាំមួយបាទរបស់ផាណាតបាទហ្វឺនហ្វារក្សាចំហបាទនៅតែរឹងមាំដដែលបាទចំហគឺរឹងមែនតើបាទសម្រាប់ហ្វឺនហ្វានេះបាទទាត់ស្ដាំមួយរបស់ផាណាតបាទអត់រង្គើទេបាទធាក់មកវិញសងបាទពីហ្វឺនហ្វាបាទហ៊ឺនហ្វាបាទជាស្រ័យបងប្អូនបាទហ៊ឺនហ្វាបាទធាក់ស្ដាំមួយរបស់បាទផ្នែកបាទរឹងដូចគ្នាបាទអ្នកទាំងពីរទឹកទី1នេះបាទគេថាដើមទឹកតេះបាទគាត់ស្ដាំមួយរបស់បាទហ៊ឺនហ្វាបាទចលោចង់ហក់ធាក់ជើងឆ្វេងគាត់ស្ដាំមួយរបស់ផ្នែកបាទហ៊ឺនហ្វាចលោវិញគាត់ឆ្វេងមួយខុសគាត់ស្ដាំមួយរបស់បាទផ្នែកបាទតាត់ម៉ាត់សងវិញបាទផ្ដាច់ចង្វាក់តាត់របស់បាទផាណាតម៉ាត់ឆ្វេងមួយរបស់ផាណាតចាប់ទឹកទី1គូអន្តរជាតិទី4ទឹកទី2 Round 2បាទគូអន្តរជាតិបាទ
ទី4បាទទឹកទី2បាទបង្គោលក្រហមបាទឋានផាណាតបាទកីឡាករគុណខ្មែរបាទបង្គោលខៀវបាទហ៊ឺនហ្វាបាទកីឡាករមកពីប្រទេសថៃបាទទឹកទី1បាទធាក់ជើងបាទតាត់បាទតែគ្នាបាទទឹកទី2នេះបាទបើកឆាមក៏នៅតែប្រយ័ត្នរៀងគ្នារៀងខ្លួនបាទចាញ់ជើងទៅម្នាក់ម្ជើងតាត់ស្ដាំរបស់ផាណាតតាត់ឆ្វេងខុសបាទពីហ៊ឺនហ្វាបាទម៉ាត់ឆ្វេងស្ដាំស្រាលស្រាលបាទពីបាទផាណាតបាទថែមឆ្វេងមួយទៀតបាទសោកឆ្វេងមួយទៀតបាទទាត់ក្រោមទាត់ស្ដាំមកវិញសងបាទម៉ាត់ឆ្វេងបាទរបស់ផាណាតបាទម៉ាត់ឆ្វេងស្ដាំរបស់ផាណាតបាទហ៊ឺនហ្វាថយទាត់ស្ដាំមករបស់ផាណាតបន្ថែមហ៊ឺនហ្វាបន្តថយបាទហ៊ឺនហ្វាបន្តថយរកអេឡង់បាទគេថារកចន្លោះបាទកន្លែងណាទៅអាចសងទៅលើបាទផាណាតវិញធាក់ខែមួយទៀតបាទជាប់ជាប់គ្នាមករបស់ផាណាតាត់ឆ្វេងសងរបស់ហ៊ឺនហ្វាទាត់ក្រោមរបស់បាទផាណាតបាទហ៊ឺនហ្វាថយមិនតាន់ចេញក្បាច់អត់ទាត់ស្ដាំម៉ាត់ខែមួយទៀតរបស់ផាណាតបាទចាញ់ជើងខែមដៃបាទមួយហ្វ្រីមួយបាទទាត់សងវិញរបស់ហ៊ឺនហ្វាម៉ាត់ខុសរបស់ផាណាតបាទទាត់ឆ្វេងមករបស់ហ៊ឺនហ្វាបាទជើងគាត់ធ្ងន់ណាស់បាទហ៊ឺនហ្វាបាទម៉ាត់ស្ដាំរបស់ផាណាតបាទឆក់បាន1-1បាទក៏មិនមែនថាមិនធ្ងន់ដែរបាទក្តាប់ដៃបាទរបស់ផាណាតបាទម៉ាត់ឆ្វេងមួយចំមុខស្រាលស្រាលទាត់ខុសពីហ៊ឺនហ្វាបាទម៉ាត់ឆ្វេងទាត់ស្ដាំរបស់បាទផាណាតបាទទាត់ក្រោមមករបស់ហ៊ឺនហ្វាសងមកវិញបាទទាត់ស្ដាំមួយបាទរបស់បាទផាណាតបាទអ្នកទាំងពីរចិត្តតិចដូចគ្នាបាទកែរ៉ាមិនបញ្ចេញក្បាច់កែរ៉ាតាមចិត្តក្រៅទេបាទទៅមកមួយមួយបាទឥឡូវម៉ាញ់មិញសងមកជើងពីរបាទហ៊ឺនហ្វាអូយបាទជើងគាត់បាទធ្ងន់ណាស់បាទម៉ាត់មួយបាទរបស់បាទផាណាតបាទបាទបាទធ្លាក់ខោបាទក៏សុំលោកអញ្ញាកដាលមិញលើកខោតិចសិនបាទសុំលោកអញ្ញាកដាលបាទគ្រូរៀមកសលបាទតតមួយសិនអត់ទេបាទតតស្ដាំរបស់បាទផាណាតផ្ដាច់ចង្វាក់បាទរបស់ពីហ្នឹងតតស្ដាំម៉ាត់ថែមមួយបាទផាណាតចូលចិត្តបាទប្រមូសិនមួយថែមមួយបាទបោះជើងថែមដៃធាក់ស្ដាំមួយទៀតបាទរបស់បាទផាណាតបាទទាត់ស្ដាំមួយតែមិនត្រូវបាទផាណាតប្រាប់លោកអញ្ញាកដាលថាហ៊ឺនហ្វាបាទចាក់ចំបដាការពីឬក៏ចាប់ទឹកទី2គូអន្តរជាតិទី4ទឹកទី3 Round 3បាទគូមិត្តភាពអន្តរជាតិបាទទី4ឈានចូលមកដល់ទឹកទី3បង្គោលក្រហមបាទផាណាតបាទប៉ះជំនុំបង្គោលខៀវបាទហ៊ឺនហ្វាមកពីប្រទេសថៃបាទអូយបាទប្រម៉ូសិននេះបាទនៅតែមានប្រសិទ្ធភាពសម្រាប់បាទផានផណាត់បាទកែរ៉ាមួយថែមមួយបាទដៃថែមជើងជើងថែមដៃបាទមួយថែមមួយប្រម៉ូសិនពិសេសបាទហ៊ឺនហ្វានេះបាទរឹងណាស់បាទអូយកាច់អត់ទៅទេបាទសម្រាប់ផណាត់បាទកាច់ចាក់សោជាប់ចង់ជង្គង់បានជង្គង់មកជង្គង់របស់បាទហ៊ឺនហ្វាបាទចូលពេញមួយជង្គង់បាទផាណាតក៏សងមកវិញធាក់ពោះតើចូលពីផាហ៊ឺនហ្វាទាត់ឆ្វេង
បាទក្រាកគ្នាជាប់សាថ្មីក្រាកក្រាកគ្នាជាប់អូយបាទចំហរបស់បាទផណាតបាទចង់ទុនបន្តិចបាទបើប្រៀបជាមួយហ៊ឺនហ្វាបាទតាត់មួយសិនពីផណាតបាញ់មិនធាក់ថែមួយទៀតពីផណាតតាត់ឆ្វេងអោបអូកសោយមួយបាទយ៉ាងមិនទៅហើយ3បាទផានផណាតអូយចូលមួយក្បាច់របស់6បាទហ៊ឺនហ្វាបាទដួលតែម្ដង8នេះបាទចូលទៅប្រកួតបន្តបាទមួយកែងបាទឥឡូវទស្សនាការប្រកួតជាបន្តបាទហ៊ឺនហ្វាបាទតិចតិចបាទមិនចេញក្បាច់ចេញមួយបាទដួលផណាតតាត់ឆ្វេងរបស់ហ៊ឺនហ្វាបាទផណាតក៏កែរ៉ារៀងរៀងកែរ៉ាបាត់ស្វាងជាងមុនដែរបាទដើរចូលដើរចូលដល់ចូលកែទៀតទាត់ស្រាំរបស់ផាណាតហ៊ឺនហ្វាដើរចូលហ៊ឺនហ្វាដើរចូលបាទទាត់ឆ្វេងដើរចូលអោបដើម្បីដាក់បុកកែសាថ្មីដួលផាណាតបាទអស់សងវៀនបាទតែមិនអីបាទមិនអីលោកអញ្ញាកណ្ដាលលោករៀមកសោលបាទគេហៅថាចាប់បាទបបៃសិនបាទផាណាតបាទរ៉ាចូលទៅអាយ៉ាអោបគ្នាជាប់អោបចាប់ជង្គង់របស់ផាណាតបាទជង្គង់មួយសិនបាទជង្គង់របស់ផាណាតក្រៀកគ្នាជាប់ឡុកគ្នាជាប់ចាក់សោជាប់ឬក៏លោកអញ្ញាកណ្ដាលបាទចាប់ញែកមកសិនអូយបាញ់មិញលឿនណាស់បាទផណាតបាទកែត្រៀមខ្លួនសឹងមិនតាន់បាទឥឡូវឲ្យចូលមកវិញបាទពីលោកអញ្ញាកណ្ដាលរៀមកសលបាទទាត់មួយទាត់វិញពីបាទហ៊ឺនហ្វាបាទលោកអញ្ញាកណ្ដាលក៏ចូលទៅឲ្យបាទខាត់បន្តិចសិនបាទមិនជាប់សង្វៀនបាទឲ្យគ្នាសាថ្មីឲ្យសាថ្មីជុកគង់របស់ហ៊ឺនហ្វាជុកគង់របស់ផណាតបាទចង់ទៅជង្គង់របស់ផណាតបាទជង្គង់បានលើសមួយបាទតែផណាតបាញ់មិញបាទផ្លាត់អូយលឿនមែនតើបាទមើលមិនចង់តាន់បាទតាត់ស្ដាមមួយតាត់ឆ្វេងសងវិញមកពីហ៊ឺនហ្វាកសោមួយបាទយ៉ាងម៉េចទៅហើយបាទផានផណាត3 4 5 6ប្រប8បាទអាចបន្តការប្រកួតបាទនៅឆ្នេះចប់ទឹកទី3បាទសោកស្ដាយមែនតើបាទនេះរូបភាពយឺតៗលោកមនោរមមកកន្លែងដែរបាទបុកកែងបាទគឺមុខបុកជាមួយនឹងកែងបាទគឺធ្វើឲ្យបាទអ្នកផាណាតបាទគេថាត្រុតបាទត្រុតនៅក្នុងពាក់កណ្ដាលទឹក3បាទចំពេញម្ដងហើយដល់ពេលដែលបាទចុងទឹកទី3នេះទៅហើយបាទគឺបាទផាណាតបាទចូលមកជើងចំបាទឆ្អឹងឆ្អឹងជានីទៀតលើកដៃតែម្ដងបាទគឺបាទអស់គេថាផាន់ផាណាតបាទគឺសុំបញ្ឈប់ការប្រកួតត្រឹមទឹក3ដូច្នេះបង្គោលខៀវហ្វុនហ្វាចូលជំនះបានទៅលើបង្គោលខៀវបាទហ៊ឺនហ្វាបង្គោលក្រហមដែរកីឡាករបង្គោលក្រហមផាណាតបោះបង្ការប្រកួតនៅក្នុងទឹកទី4